សួស្តីអ្នកនខ្ញុំកំពុងធ្វើវីដេអូមួយជីកង់ជុំវិញបឹងយាឡោមឥឡូវខ្ញុំជីកបានប្រហែលជាខ្ទង់60%ឬក៏65%ហើយព្រោះថ្ងៃចាប់ផ្ដើមចេញនៅនោះហើយកន្លងមកវាឆ្ងាយដែរអូខេហើយនៅនេះអ្នកទាំងអស់នេះអាចឃើញទេសភាពបឹងអូខេបឹងហើយកង់របស់ខ្ញុំជីនិយាយទៅអ្នកទាំងអស់នេះបើជីកង់ចំពោះខែភាសាមកបឹងយ៉ាឡោមបើសិនជាកង់យកអត់មានកាឡាគួរតែកុំជីជំនួយបឹងនឹងអីវាល្អដីល្អមែនទែនហើយអូខេឃើញមិញខ្ញុំថតជាប់ស្ពានខ្ញុំជីកង់លើស្ពានហ្នឹងអញ្ចឹងហ្នឹងសិតតែស្លែហើយបើកង់យើងកាឡាឡូងឡូងល្អអាចគួរថ្នាក់តែដែលឡៃកង់ខ្ញុំគឺវាមានកាឡានេះកាឡាគឺអញ្ចឹងគឺវានេះឃើញកាឡាវាជ្រើជ្រើអញ្ចឹងវាអត់ល្អទេនៅផុកស្ថានភាពផ្លូវមួយចំនួនវាអាចជីទៅធម្មតាអូខេហើយថ្ងៃនេះគឺជាថ្ងៃអាទិត្យទី25ខែសីហាហើយសិតផុកឃើញអស់នេះអាចឃើញហើយផុកទាំងអស់ថងនេះខ្ញុំដាក់ការពារភ្លៀងអីហ្នឹងជ្រក់ទូរស័ព្ទជ្រក់កាបូបលុយអញ្ចឹងណាហើយដល់ក៏ហើយបើខោខ្ញុំវិញប្រហែលជាមើលខ្លួនឯងអាចឃើញខាងក្រោយប្រហែលជាសិតផុកហ្នឹងក្នុងហីហើយមើលកពួនជើងហ្នឹងសិតតែសិតផុកមកវាបាយផុកមកលើក្បាលនៅក្រួយសិតផុកអូខេចឹងតោះទៅមុខទៀតអូខេផ្លូវនេះគឺសិតស្មៅស្អាតទៀតគេមើលក្នុងទូរស័ព្ទចឹងវាអត់ផ្សេងទៀតចេញសម្រស់ណាបើនឹងនៅក្រៅអូក្របសេរីជិះតាមចោលស្មៅនឹងទៅឲ្យមាត់បឹងច្រឡំវាមានអីមែនទេឈ្ងុយឆ្ងាញ់ដូចសាច់គោអាំងចឹងអមរ៉ៃប្រៃសៃសាងខាងតែដីនេះមិនមែនធម្មតាដីល្អជីស្រួលអើឆ្លាក់ម្ដងម្ដងបាញ់យឺតល្មមទៅបីកាសែតអូខេនេះលើទួលចឹងមើលទូរស័ព្ទអត់ដឹងទេចុះចុះចោតមែនទេចុះចំណោតហើយខាងក្រោយក៏ចោតដែរយើងមើលទៅក្រោមឃើញបឹងអូខេសុស្ដីអ្នកនាងសុស្ដីម្ដងទៀតហ្នឹងហើយផ្លូវអ្នកនាងអាចឃើញស្អាតមែនទេហើយរលោងស្រើម្ដងនេះគឺគេកាត់ស្មៅខាងខាងមិញបងបងក៏កាត់នៅខាងក្រោយអមបានថតមួយគាត់ដោយសារគាត់មានញឹកនិយាយលេងគាត់ទីលេងម៉ាត់អីក៏ជិះកង់មកមកទៀតអរគុណច្រើនមែនទេគាត់កាត់ស្អាតដល់ការពារអ្នកដើរផ្លៃល្អិតឬសាច់ផ្លៃសត្វល្អិតឬក៏ជិះជិះទេចឹងល្អមែនទេគំនិតរបស់គាត់ល្អមែនទេហើយកង់របស់ខ្ញុំប្រហែលនឹងគល់ឈើលុយមែនទេខ្ពស់ដើមនេះខ្ពស់ហើយនៅប្រហែលជាហ្នឹងឯងប្រហែលជា400ម៉ែត្រទៀតទៅដល់កន្លែងចាប់ដើមមកកន្លែងផ្លូវចេញទៅវិញអញ្ចឹងណាជិះដល់ស្រុកចេញវិញហើយឃើញភ្លឺភ្លឺខាងគាត់នោះគឺផ្លូវចេញប្រទេសវិញហើយអូខេនៅនេះមានស្ពានស្ពានឈើយូរឆ្នាំហើយមើលទៅហើយមានកូនអូកូនអូហូរចូលទៅក្នុងបឹងហើយនៅខាងលើវិញមលប់ឈឹងមែនទេហើយខ្ញុំទុកកង់លើស្ពានហ្នឹងឲ្យថតពីប៉ុសលុយមែនទេចឹងថ្ងៃក្រោយអ្នកតកនេះមកលេងអានេះកុំភ្លេចមកលេងលើស្ពានហ្នឹងស្អាតអូខេលុយមែនទេ